សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើ vlog លើបូកូទៅជួបបងប្អូនយើងនៅលើបូកូច្រើនណាស់ឥឡូវមកដល់ខ្លោងទ្វារឡើងបូកូហើយគឺ team ជាមួយនឹងបង single ទាំងអស់គ្នា បងប្អូននេះឥឡូវខ្ញុំមកជួបបងប្អូនខ្ញុំខានមករយៈពេល2ខែណាដល់ឥឡូវមកដល់បងប្អូនដូចយ៉ាងចង់ខ្លាចខ្លាចខ្ញុំអីហ៎បងតាមអីនេះអូច្រើនសើបងប្អូនយើងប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 ងឈប់ឈប់ឈប់ហើយបង អូចប់អត់ហើយចប់អត់ហើយ អេបើខំមកជួបជុំឯងទៅចោលឯងយកចេះយកអីមកតំប៉ាំងមកច្រើននេះ អេអឺបន្លាចុងឈរយ៉ាងអឺអូបងប្អូនអើយខំមកជួបជុំមិត្តភ័ក្តិ2ខែមកម្ដងឥឡូវមកធ្វើអត់ស្គាល់ឯង អាចអើយអញជ្រិញហើយណា ទៅឡើងចុងឈើបាច់ ទៅអញ្ចឹងទៅមកសាមុតដេញខំឯងសោះហ្នឹងឥឡូវយើងមកដល់កាហ្វេមុខជាអីឥឡូវយើងក្តៅណាស់ចង់ចូលញ៉ាំកាហ្វេបន្តិចអត់បញ្ហាទេព្រោះអត់មានគូតែហ្នឹងបងខ្ញុំកំងអាមេរិកខាណូមួយអូខេអរគុណច្រើនបងសុំនិយមមួយឲ្យយោយបរិយាកាសក្តៅបងប្អូនអើយមកបូកគោវាអត់តន់ត្រជាក់ដល់ងាតឥឡូវសាកកាហ្វេត្រជាក់ជាក់តិចមកឲ្យលហើយលហាស់ពោះក្បាលអី អូបងប្អូនទេសភាពស្អាតមែនទែននៅកាហ្វេមុខយៈនេះអូទេសភាពមើលទៅដល់ក្រុងស្អាតទៅបងប្អូនណាអេហ្មងតែអ្វីដែលខ្ញុំចាប់អារម្មណ៍នេះគឺអាអាកៅអីអង្គុយនេះបងអង្គុយនេះអាហ្នឹងគេហៅថាអឺអាអាអឺឡាក់អានេះគេហៅថាកុកកុកអត់មានស៊ីម៉ង់ជាប់ក្បាល សួស្តីបង បានបាទបាទសួស្តីបង បងឈ្មោះអីដែរ ខ្ញុំឈ្មោះជូមនី អូយ៉ាឈ្មោះបដូរឥឡូវចង់សួរបងថាបងមកបុកគោហ្នឹងមកម្នាក់ឯងក៏មកជាមួយនឹងសង្សារ អឺមកគ្នាច្រើនអ្នក ច្រើននេះ បាទបាទតែសង្សារអត់មានទេអត់បានយកមកជាមួយព្រោះអត់មាន អត់មានទេ បាទ បាទហើយអង្គណាបានមានសង្សារ ធ្លាប់មានតែឥឡូវគេបោកច្រើនពេកជប់យកមក ច្រើនពេកហ៎ ចិត្តនៅម្នាក់ឯង ចាប់បងវិញចាប់បងវិញ ដូចគ្នាដូចគ្នាសុខចិត្តនៅម្នាក់ឯង សុខចិត្តទៅម្នាក់ឯង ណាគេបោកពេក បាទបាទចឹងបងហក់ទៅជាមួយមួយខ្ញុំអើយបងប្អូនឥឡូវមកដល់បូកគោយើងអាឡៃផ្លូវឡើងទៅជប់ឡៃលោកយាយម៉ៅណាបាទបាទដល់ហើយឥឡូវគឺទេសភាពគឺស្អាតមែនទែនខ្យល់លហើយលហើយបងប្អូនយើងមកលេងច្រើនណាអូជំរាបសួរមីងបាទខ្ញុំចំណាយជីវិតមីងណានិយាយបឹកដៃគ្នាចំណាយជីវិតគាត់ទៅបងប្អូនអើយ យើងរកមួយគេដែរទេ រកមួយគេមិនបានសោះបាទ អញ្ចឹងឥឡូវយើងយើងទៅផ្សងសុំលោក បាទ យាយមក សុំសុំអូលោកយាយមកអើយកូនចៅម៉ូសានេះមកបូកូអត់មានដៃគូទេអញ្ចឹងបើម៉ូសាក្រោយសុំសង្សារមួយគ្រាន់ទុកដឹកមកបូកូកុំឲ្យពួកម៉ាក់ប៊ូលូពេកសាំបងមកបូកូអត់មានសង្សារដឹកហើយភ្លៀងទៀតសាំបងអញ អូខេបងប្អូនទាំងអស់គ្នាឥឡូវយើងមកដល់ព្រះវិហារសាសនាគ្រឹះបាទឥឡូវយើងចូលទៅមើលមេឃភ្លៀងទៀតតោះអូខេចង់ដឹងថានៅខាងក្នុងយ៉ាងម៉េចដែរបងប្អូនឥឡូវយើងមកដល់ខាងក្នុងព្រះវិហារសាសនាគ្រឹះហ្នឹងបងប្អូនណាអូខេកន្លែងនៅក្នុងនេះថ្ងៃបងប្អូនសូមបួងសួងឲ្យបានសុខអឺខាងនេះមានរូបថតសាសនាគ្រឹះបាទអូខេនេះទៅផ្ទាំងគំនូរបស់សាសនាគ្រឹះ បាទ